យើងស្រែតែគាត់ថាស្រែវាស្អាតមិនមែនខ្ចៅបាត់ឆុងខ្ចៅឆេះខ្ចៅអីទេ បាទនិយាយបងនេះណា អូមួយនេះកាត់បានពីគេគេរៀបស្រាប់ទឹកថ្នាំធ្វើតិចតួចតែខ្ចៅជើងខ្ចៅចុងមកយើងស្រែខ្លួនឯងហ្មង ហើយចង់យើងស្រែខ្លួនឯងបងណា បាទបាទខ្ចៅចុងស្រែខ្លួនឯងទេ ទឹកថ្នាំមកគេ តែទឹកថ្នាំមកពីគេយើងមើលទៅវាបាញ់តិចតួចដែរហើយ បាទនេះមើលមិនដែរ បាទ ទៅ តែបើនិយាយម៉ាស៊ីននិយាយស្អាត សិនស្អាតណាស់ បាទណាគៀងមុខគៀងមុខអីផងគេក៏ស្អាតដែរណា មកឥឡូវមើលជើងក្រោមបងអាទឹកថ្នាំវាធ្វើតិចតួចហើយ បាទ ចែចង់តិចតួចសំខាន់ណាស់ជើងក្រោម បាទត្រង់បាទអីផងគេណានៅស្អាតនៅជុំផងគេណាស្អាតណា អូហើយខ្ចៅមិនដែរបងខ្ចៅនេះយើង បើនិយាយខ្ចៅយើងយើងធ្វើយើងស្រែបង វាតែស្អាត បាទតែអ្វីដែលដែលយើងនេះយើងយើងអួតគឺម៉ាស៊ីនម៉ាស៊ីនស្អាត សិនស្អាតបងណា បាទម៉ាស៊ីនស្អាត លេខ ហើយ ពេញ ទៅធំទឹកតាមតិចតួចហើយផ្លាកលេខក៏ស្អាតដែរណាចំឆ្នាំផងគេហើយលេខស្អាតទៀត តែមកមានហើយមានអីទេ ស្គាល់តាម៉ាងទេអីស៊ីនផងគេដែរណា អូ ហើយកតាម៉ាងកយើងស្រែហើយហើយខ្ចៅអីដូចយើងនិយាយចឹងបាច់ចាំនិយាយទេ បាទ យើងស្រែតែគាត់ថាស្រែវាស្អាតមិនមែនខ្ចៅបាត់ឆុងខ្ចៅឆេះខ្ចៅអីទេ បាទ សាច់ថែមសាច់អីផងគេណាស្អាតតែមិនបាក់មិនដាច់ទេ អានេះនៅមូលនៅជ្រុងទាំងអស់បងណា បាទបាទ បាញ់ទៅលើ បាទសាច់អីនេះវាស្នាមវាបាញ់ពីគេមកតិចតិចហើយ បាទនេះនេះ បាទណាអាវខ្លះក៏សេនអាវខ្លះក៏បាញ់តិចតួច អូនេះតោក្រុមហ៊ុន បាទអានេះម៉ូតូក្រុមហ៊ុន MCX ណាហើយកាត់លើណាដៃប្រាំងកុយដៃអត់មានស្នាមដួសស្នាមអីទេហើយបបដៃវិញបើនិយាយវាសញ្ញាហ្វាកូដអឺអឺ stand by បើកភ្លើងដេនៅដុតដុតហ្មង អានេះមានដួលមានអីបងនេះ ដៃ តោនេះ ប្រាំងដៃអីនេះវាមែនទេវាវាដូចប៉ះតិចតិចដែរណា តិចតិចតិចដែរណា ប្រាំងកុយដៃអីបបហ្វាកូដទៅផ្លេសញ្ញោឆ្វេងស្ដាំនៅរបស់គេទាំងអស់ ទៅគីឡូមែនទេបង គីឡូទម្លាក់អីបង បងគេចូល20000ទេបងនេះ វាមិនដឹងជាម៉ានច្បាស់ទេបើយើងយកមក10000ជាងតែយើងត្រឡប់បដងរបស់យើងគឺឲ្យទៅលើ10000យើងតម្លាក់ហើយយើងដាក់តម្លាក់5000ហើយ បាទចុះមើលនេះមើល ហើយនេះសាច់ធុងសាច់អីរបស់គេណាស្អាតណាស់ នេះបានតោក្រុមហ៊ុននេះទៅ កែបចង់អីរបស់គេណាស្អាតបានកែបពងអីក៏នេះដែរមិនមែនមិនអីរបស់គេដែរណា នេះបានតោក្រុមហ៊ុនគាត់ថាធ្វើខ្ចៅខ្ចងទឹកថ្នាំតិចតួចទេបងណាឲ្យតែបានម៉ាស៊ីនបងណា អានេះបើបើសម្រាប់គេខ្ញុំអត់ដឹងទេបើគេកុហកគេក៏ត្រូវគេគេកុហកអើមិនដឹងតែពួកអានេះបើមូលមិនសូវមានទេ មិនទៅមានទេ ច្រើនច្រើនតែបាតតិចតួចតែបើខ្ញុំខ្ញុំទឹកថ្នាំសម្រាប់ខ្ញុំខ្ញុំអត់បញ្ហាទេ បាទ ខាន់ម៉ាស៊ីនកុំឲ្យតែម៉ូតូបុកទៅបានទេ បាទបាទ បាទបាទ អរគុណច្រើន បាទអរគុណច្រើន។